ឈប់បោឲ្យខ្លួនណាហ៎មកឈប់បោតោឆៅស្អីមើលអាបានយឺតែតោះឲ្យអូនមកគេដែរអូនណាមានប្រសាមកឆៅនេះប្រសាអូវ៉ាវណែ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 បានតោះមកលេងឆៅណាអីឡាឆៅលេងឆៅអេមកនេះអេកំប៉ាក់អូឆៅត្រង់ទីណាណែញ៉ៅអេស្ទេណាច្រាប់ទៅគេគេគ្មានកម្លាំងមកទុកតែឯងច្រាប់ទេបងនិយាយសៅណាអូជូលាហ៎ជិះបបអូនណាវិញចុះមកទៅជិះមកនេះម្ដងអណាមកបាយម៉ែអឺយកមកបាយម៉ែម៉ែសុំไม่ก็